ថ្ងៃនេះខ្ញុំមកធ្វើជាមួយនឹងឆាមាន់ប្រៃផ្អែមដែលមានរសជាតិឆ្ងាញ់ក្លិនឈ្ងុយហើយថែមទាំងចំណាយអស់លុយតិចថែមទៀតផងដោយដែលបានឃើញអញ្ចឹងគ្រឿងផ្សំមកគឺមានតិចមែនទែនប៉ុន្តែគឺយើងអាចញ៉ាំបាយបានពី3នាក់ឯណោះមួយចាននេះហ៎ហើយបើនិយាយពីថាពណ៌សម្រស់របស់គេវិញគឺថារំលេចពណ៌មានខៀវមានក្រហមមានស្វាយមានសគឺថាតំណងនៅក្នុងការញ៉ាំមែនទែនគ្រឿងផ្សំហ្នឹងគឺខ្ញុំមានតែជាភ្លៅមាន់មួយភ្លៅហើយគេឲ្យលើសជើងមាន់មួយចាហើយមានជាម្ទេសខ្ទឹមសខ្ទឹមក្រហមល្ខ្ទឹមហើយនឹងរំដេងលក្រួចសើចចាសម្រាប់ខ្ទឹមសខ្ទឹមក្រហមហ្នឹងគឺយើងយកមកបកសបកទៅហើយខ្ទឹមក្រហមគឺយកវាមកចិតទៅជាដុំរាងតូចៗមកល្មមកុំចិតធំពេកចាហើយចំណែកឯស្លឹកខ្ទឹមគឺយើងយកវាមកហាន់ទៅជារាងទៅវិញបែបហ្នឹងសម្រាប់រំដេងហើយជាមួយនឹងលក្រួចសើចគឺយើងយកវាមកហាន់អញ្ចឹងទៅដើម្បីយើងទុកដាក់នៅពេលដែលយើងដាក់សាច់មាន់បំពងដើម្បីធ្វើវាមានក្លិនឈ្ងុយជើងមាន់ហើយនឹងភ្លៅមាន់គឺយកវាមកកាត់ទៅជាដុំតូចៗមកល្មមគ្រឿងផ្សំហើយនឹងសាច់គឺខ្ញុំបានរៀបចំរួចរាល់អស់ហើយគឺយើងនឹងចាប់ផ្ដើមចូលរបៀបនៃការឆាតែម្ដងតែមួយផ្លែគឺបានឆ្អិនហើយដំបូងគឺយើងដាក់ខ្ទះហើយនឹងយើងដាក់ប្រេងឆាចូលឲ្យរាងច្រើនបន្តិចរួចចាក់សាច់មាន់ចូលយើងដាក់បំពងសាច់មាន់ហ្នឹងដើម្បីវារាងបានឆ្អិនការធ្វើបែបនេះទើបធ្វើឲ្យសាច់មាន់នៅពេលដែលយើងយកទៅឆាប្រៃផ្អែមគឺវាមានរសជាតិឆ្ងាញ់ក្លិនឈ្ងុយអត់ធំឆ្អាបហើយក៏ញ៉ាំទៅមានអារម្មណ៍ថាស្និទ្ធមាត់នៅក្នុងការញ៉ាំថែមទៀតផងយើងបំពងឲ្យសាច់មាន់ហ្នឹងគឺឆ្អិនប្រហែលជា80%អីទៅចាំយើងយកទៅឆាអញ្ចឹងយើងអាចប្រែចុះប្រែឡើងមើលទៅថារាងបានក្រៀមប៉ុណ្ណឹងហើយគឺចាក់លក្រួចសើចជាមួយនឹងរំដេងចូលទៅជាមួយអញ្ចឹងទៅវាជួយជះក្លិនឲ្យកាន់តែឈ្ងុយយើងកូរត្រឡប់មកបន្តិចទៀតយើងឃើញថារាងក្រៀមប៉ុណ្ណឹងគឺបានហើយយើងអាចដួសសាច់មាន់របស់យើងហ្នឹងគឺដាក់នៅក្នុងកញ្ច្រែងមួយដែលឡាយសិនមកដើម្បីសាច់មាន់គឺរាងបានស្រស់ប្រេងឆាល្អយើងដាក់ខ្ទះដដែលហ្នឹងមកយើងចាក់ខ្លាញ់ចេញទុកតែបន្តិចទៅបានហើយនឹងយើងដាក់ខ្ទឹមសដែលយើងបានច្រាំរួចគឺយើងយកមករំលីងបំពងវាដើម្បីវារាងឡើងក្លិនឈ្ងុយហើយនឹងឡើងរាងពណ៌ស្អាតបែបហ្នឹងគឺដាក់ស្ករត្នោតចូលមួយចុងស្លាបព្រាបាយយើងលីងស្ករត្នោតជាមួយនឹងខ្ទឹមហ្នឹងដើម្បីឲ្យវាបានរាងឡើងក្លិនឈ្ងុយល្អបែបហ្នឹងបន្ទាប់មកដាក់គ្រឿងផ្សំចូលដែលមានដូចជាទឹកត្រីមួយស្លាបព្រាបាយទឹកប្រេងខ្យងមួយស្លាបព្រាបាយហើយនិងម្សៅស៊ុបមួយចុងស្លាបព្រាបាយពេលដែលយើងដាក់ហើយយើងអាចកូរច្របល់គ្រឿងផ្សំយើងឲ្យវាបានរាងសព្វទៅហើយនឹងបន្ថែមជាមួយនឹងម្សៅរ៉ូឌីបន្តិចដើម្បីយករសជាតិហើយនឹងចាក់ទឹកធម្មតាចូលដើម្បីយើងកុំឲ្យវាខ្លោចបាតខ្ទះអញ្ចឹងនៅពេលដែលយើងកូរគ្រឿងផ្សំបានរាងសព្វប៉ុណ្ណឹងហើយគឺចាក់ខ្ទឹមសខ្ទឹមក្រហមជាមួយនឹងគល់ខ្ទឹមការដែលយើងឆាខ្ទឹមសខ្ទឹមក្រហមនឹងចូលគ្នាបែបហ្នឹងគឺធ្វើឲ្យខ្ទឹមរបស់យើងហ្នឹងគឺវាមានសភាពរាងទន់ហើយនឹងអត់ហាងទេពេលញ៉ាំទៅគឺឆ្ងាញ់តែម្ដងរួចរាល់គឺចាក់ជាមួយនឹងសាច់មាន់ចូលពេលដែលយើងកូរច្របល់សាច់មាន់នឹងមួយផ្លែតឲ្យវារាងបានសព្វចូលគ្នាហើយគឺដាក់ម្ទេសជាមួយនឹងស្លឹកខ្ទឹមចូលហើយនឹងឆាច្របល់វាតែ2 3ត្រឡប់ទៀតតែប៉ុណ្្នឹងគឺឃើញថារួចរាល់ជាការស្រេចងាយស្រួលមែនតើហើយមើលទៅគឺតំណមែនតើក្លិនឈ្ងុយខ្លាំងហើយបើថារសជាតិសាច់មាន់វិញគឺថាចាប់ជាតិគ្នាបានល្អមានជាតិហ្មងដោយសារតែឆាសាច់មាន់របស់យើងគឺអត់រាងទឹកទេមើលទៅលក្ខណៈរាងគោកបែបហ្នឹងមើលទៅគឺតំណហើយមួយមុខនេះចង់ញ៉ាំជាមួយនឹងបាយក៏បានឬក៏ចង់ញ៉ាំលេងក៏បានដែរអត់អីទេគ្រាន់តែឲ្យយើងធ្វើញ៉ាំជាមួយនឹងបាយយើងអាចដាក់រសជាតិឲ្យរាងដិតបន្តិចពេលឆ្អិនរួចរាល់ហើយគឺយើងដួសដាក់ចានមកមើលទៅគឺថាតំណខ្លាំងមែនទែនហើយពេលញ៉ាំបន្លែនៅក្នុងចានទាំងអស់ហ្នឹងគឺញ៉ាំបានទាំងអស់